បាទហ្នឹងហើយស៊ូមគ្រប់នឹងជំរាបសួរអ្នកទាំងអស់គ្នាផងដែរបាទឥឡូវយើងមកដល់ក្បាលវីដេអូបាទបងប្អូនឃើញហើយបាទសិតតែត្រីមែនទែនបងប្អូនបាទមកសំណាញ់នេះគ្រប់តែម្ដងបងប្អូនអើយបាទលេងមកសំណាញ់នេះដល់ហើយបាទត្រីបងប្អូនមើលបាទនេះសិតតែត្រីកំភ្លៀងបងប្អូនបាទដោះខប្រោយបងប្អូនបាទច្រើនមែនទែនបងប្អូនអើយណាហ្នឹងហើយឥឡូវយើងក៏ចាប់ផ្ដើមធ្វើដំណើរបាទជិះប៉ាសាទបាទទៅកន្លែងបងត្រីតែម្ដងបងប្អូនហ្នឹងហើយអ្នកនរគ្នាឥឡូវយើងក៏ចាប់ផ្ដើមធ្វើដំណើរតាមផ្លូវហើយបងប្អូនបាទឥឡូវយើងមកតាមផ្លូវគឺយើងមកដល់តាមផ្លូវបេតុងបាទផ្លូវបេតុងគឺផ្លូវបេតុងជាស៊ីមណាយើងចេញពីផ្លូវកបាត់ក្រុងមកក៏យើងមកបន់មកតាមផ្លូវជាស៊ីមបាទដើម្បីធ្វើដំណើរទៅកាន់កន្លែងដែលយើងទៅបងត្រីបាទឥឡូវយើងងាកមកមើលបាទនៅខាងក្នុង Pass App បាទយើងមានគ្នា3នាក់បាទហើយបន្ទាប់មកក៏យើងធ្វើដំណើរដល់បាទសាលារៀនខ្នាតថ្មីក៏ដូចជាផ្សារខ្នាតថ្មីផងដែរបាទហ្នឹងហើយបងប្អូនយើងក៏ចាប់ផ្ដើមធ្វើការបងឲ្យផងដែរបាទនិយាយរួមទៅកន្លែងនេះបាទកន្លែងទឹកអូបងប្អូនបាទបន្លាយតាមបន្លាយបាទតាមបន្លាយផ្លូវខ្នាយើងហ្នឹងបងប្អូនបាទលើបន្ទាប់ពីយើងបោះហើយក៏យើងស្រាវសំណាញ់មកលើដើម្បីយើងធ្វើការដោះសម្រាមក៏ដូចជាត្រីផងដែរបាទនេះបងប្អូនឥឡូវយើងងាកមកដល់ពេលនេះឥឡូវយើងកុំឆ្លងអាកាសក៏យើងមើលទេសភាពហើយតំបន់បាទជនបទបាទមើលទៅស្រស់ស្អាតដែរបងប្អូនបាទបន្ទាប់ពីហ្នឹងក៏យើងបាទឥឡូវបង្វែរអារម្មណ៍បងប្អូនយើងទាំងអស់គ្នាបាទឥឡូវយើងទៅទស្សនាបាទនៅសកម្មភាពទាំងមូលក៏ជាសំឡេងស៊ីនផងដែរបាទទស្សនាទាំងអស់គ្នាដូចតទៅបងប្អូនChật đọt cho anh mày. Gì ạ? Nhưng mà nó gặp bưng rồi.